ជំរាបសួរបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំនឹងបរៀនបងប្អូន How to បង្កើត YouTube channel ពីដើមទៅដល់ចប់ដោយគ្មានអស់លុយមិនតែប៉ុណ្ណឹងខ្ញុំនឹងបរៀនបងប្អូន How to បង្ហោះវីដេអូរបស់បងប្អូនដែលបង្កើតបានទៅលើ YouTube ដែលបងប្អូនអាចរកលុយតាម YouTube channel អូខេមិនតែប៉ុណ្ណឹងខ្ញុំ also មានរបស់ giveaway ទៅដល់បងប្អូនដោយមិនគិតថ្លៃបើបងប្អូនចុចនៅលើ link ខាងក្រោមបងប្អូននឹងអាចទៅយករបស់នឹងបានអូខេ Now let's ចាប់ផ្ដើមអូខេបងប្អូនទាំងអស់វិធីបង្កើត YouTube channel មុនដំបូងខ្ញុំទៅ Google រួចហើយ type in YouTube ហើយ click on YouTube បន្តមកទៀតខ្ញុំនឹងទៅចុចនៅលើ sign in ឥឡូវនេះខ្ញុំនឹងចុចនៅលើ create account រួចហើយ for my personal use ចុចទៅលើហ្នឹងទៅបន្តមកទៀតខ្ញុំនឹងដាក់ឈ្មោះរបស់ខ្ញុំវាយចូលឈ្មោះរបស់ខ្ញុំរួចហើយវាយចូលឈ្មោះឪពុករបស់ខ្ញុំរួចហើយចុចទៅលើ next ឥឡូវនេះខ្ញុំនឹងដាក់ខែថ្ងៃនិងឆ្នាំកំណើតរបស់ខ្ញុំអូខេបន្តមកទៀតខ្ញុំនឹងចុចយក gender គឺ female រួចហើយចុចទៅលើ next ឥឡូវនេះខ្ញុំនឹងចុចទៅលើ get a Gmail address instead ចុចទៅលើហ្នឹងទៅបន្តមកទៀតខ្ញុំនឹងចុចទៅលើ create your own Gmail address ហើយខ្ញុំនឹងវាយចូលទៅ Rose lives in USA បន្តមកទៀតខ្ញុំនឹងចុចទៅលើ next ឥឡូវនេះខ្ញុំនឹងដាក់លេខសម្ងាត់របស់ខ្ញុំរួចហើយខ្ញុំដាក់លេខសម្ងាត់ម្ដងទៀតហើយខ្ញុំនឹងចុច next នៅកន្លែងនេះខ្ញុំនឹងចុចទៅលើ skip បន្តមកទៀតខ្ញុំនឹងចុចទៅលើ skip ហើយនេះគឺជា email របស់ខ្ញុំសម្រាប់ sign ទៅចូល YouTube ហើយនិង Google រួចហើយខ្ញុំនឹងចុចទៅ next បន្តមកទៀតខ្ញុំនឹងមកខាងក្រោមនេះរួចហើយចុច I agree ឥឡូវយើងទៅតែនឹងបង្កើត Gmail បានខ្ញុំនឹងចុចទៅលើ profile here ហើយនឹងចុចទៅលើ create a channel ឥឡូវខ្ញុំនឹងបង្កើត YouTube channel នៅពេលមកដល់កន្លែងនេះខ្ញុំនឹងដូរឈ្មោះរបស់ខ្ញុំចុចនៅលើហ្នឹងទៅរួចហើយដូរឈ្មោះទៅ Rose Life in USA ចុចទៅលើនឹងដូចគ្នាហើយនឹងដូរឈ្មោះទៅ Rose Life in USA ហើយនៅពេលដែលពណ៌បៃតងនេះចេញឡើងគឺមានន័យថានេះគឺល្អសម្រាប់យើងបន្តទៅទៀតខ្ញុំនឹងចុចទៅ create channel here បន្តមកទៀតខ្ញុំនឹងចុចទៅលើ refresh button here ឥឡូវនេះគឺជាឈ្មោះ YouTube របស់ខ្ញុំ Rose Lives in USA ហើយនេះគឺជា home ហើយនឹងគឺជា playlist channel និង about channel ឥឡូវយើងអត់ទាន់មាន channel ទេពីព្រោះយើងមិនទាន់ subscribe ទៅ channel ផ្សេងទៀតនៅឡើយខ្ញុំនឹងចុចទៅលើ custom channel here customize រួចហើយខ្ញុំនឹងចុចទៅលើ continue ឥឡូវនេះគឺពួកយើង almost finished បន្តមកទៀតយើងត្រូវ upload profile ហើយនឹង verify your account ហើយនឹង upload channel art ខ្ញុំនឹងចុចនៅលើនេះរួចហើយមក branding បន្តមកទៀតខ្ញុំនឹងចុចទៅលើ profile របស់ខ្ញុំហើយនឹង your channel ចុចទៅលើហ្នឹងទៅហើយខ្ញុំនឹងចុចទៅលើ profile រួចហើយខ្ញុំនឹងចុចទៅលើ upload ឥឡូវនេះខ្ញុំនឹងទៅរក profile image របស់ខ្ញុំនៅក្នុង my computer រួចហើយខ្ញុំនឹងចុច open ខ្ញុំចុចទៅលើនេះខ្ញុំអាច move ទៅឆ្វេងទៅស្ដាំរួចហើយខ្ញុំក៏ចុចទៅលើ done ឥឡូវនេះខ្ញុំចុចទៅលើ upload ខ្ញុំនឹងទៅរក channel art របស់ខ្ញុំរួចហើយខ្ញុំនឹង
ចុចទៅលើ channel art ចុចទៅលើ channel art រួចហើយចុចទៅលើ open ឥឡូវ channel art របស់ខ្ញុំនៅក្នុង YouTube ខ្ញុំនឹងចុចទៅលើ done បន្តមកទៀតខ្ញុំនឹងចុចទៅលើ publish ហើយ view channel ហើយចុចទៅលើ refresh button ឥឡូវខ្ញុំនឹងចុចទៅលើ your channel and here it is បន្តមកទៀតខ្ញុំនឹងចុចទៅលើ customize channel ហើយ layout branding basic info នេះគឺជាឈ្មោះ channel របស់ខ្ញុំហើយនេះគឺជាអាស័យដ្ឋានរបស់ channel របស់ខ្ញុំ description ខ្ញុំនឹងវាយចូល description right now ជាភាសាអង់គ្លេសបើសិនជា description របស់បងប្អូនជាភាសាខ្មែរបងប្អូនអាចវាយចូលជាភាសាខ្មែរ description មានន័យថានិយាយអំពី channel របស់យើងថាតើ channel របស់យើងធ្វើដើម្បីអ្វីបន្តមកទៀតខ្ញុំនឹងចុច publish នេះគឺជាកន្លែងដែលយើងអាចដាក់ Facebook link អូខេឥឡូវខ្ញុំនឹងដាក់ email របស់ខ្ញុំទៅក្នុងនេះ roselicenusa@gmail.com រួចហើយខ្ញុំនឹងចុច publish ហើយ view channel ឥឡូវ channel របស់យើងចិត្តមកដល់ទីបញ្ចប់ customize channels ឥឡូវនេះខ្ញុំមកដល់ setting ហើយ general ខ្ញុំនឹងចុចយក US dollar channel ខ្ញុំនឹង choose យក country របស់ខ្ញុំគឺនៅប្រទេសអាមេរិកបើសិនជាបងប្អូននៅប្រទេសខ្មែរចុចយកប្រទេសខ្មែររួចហើយ keyword ខ្ញុំនឹងដាក់ keyword ទៅក្នុង channel របស់ខ្ញុំហើយនឹងមានក្បៀសនៅ between keywords អូខេដោយដែលខ្ញុំបង្ហាញនៅលើកញ្ចក់ computer អញ្ចឹង advanced setting ខ្ញុំនឹងចុចទៅលើទីនេះគឺចំចំណុចកណ្ដាលអូខេរួចហើយខ្ញុំនឹងចុចនៅលើកន្លែងនេះ allow viewer to clip my content feature and eligibility ខ្ញុំនឹងចុចនៅលើនេះទៅដើម្បីមើលតើ requirement ដែលខ្ញុំត្រូវធ្វើវាត្រូវ verify ទូរស័ព្ទដៃរបស់យើងខ្ញុំនឹងដាក់លេខទូរស័ព្ទដៃរបស់យើងចូលទៅរួចហើយខ្ញុំនឹងចុចទៅលើ get code បន្តមកទៀតខ្ញុំនឹងដាក់ចូល code ដែល Google ផ្ញើមកឲ្យរួចហើយខ្ញុំនឹង select submit ខ្ញុំនឹងចុចទៅលើ back one រួចហើយ feature now ពណ៌បៃតងចេញឡើងគឺមានថាល្អដែលយើងអាចបន្តទៅបាន dashboard ឥឡូវគឺមិនទាន់មាន information នៅឡើយទេពីព្រោះយើងទៅតែចាប់ផ្ដើម content ក៏ដូចគ្នាពីព្រោះយើងមិនទាន់បង្ហោះវីដេអូចូលទៅយើងមិនទាន់មានវីដេអូទេ analytics ក៏ដូចគ្នាយើងមិនទាន់មាន data ឬក៏ information អ្វីឡើយបន្តមកទៀត comment គឺជាកន្លែងដែលពួកបងប្អូនអាចនិយាយទំនាក់ទំនងបាន copyright សំខាន់បើយើងប្រើវីដេអូរបស់គេបើយើងថតវីដេអូខ្លួនឯងគឺបងប្អូនគ្មានបញ្ហាជាមួយនឹង copyright ទេអូខេ earn នៅពេលដែលយើងអាចទទួលបានលុយពី YouTube អូខេខ្ញុំនឹងចុចទៅលើ create នោះទៅដើម្បីបង្ហោះវីដេអូទៅលើ YouTube ខ្ញុំនឹងចុចទៅលើ select រួចហើយខ្ញុំទៅរកវីដេអូរបស់ខ្ញុំដែលនៅក្នុង computer របស់ខ្ញុំរួចហើយខ្ញុំនឹងចុច open ហើយខ្ញុំនឹងដាក់ឈ្មោះវីដេអូរបស់ខ្ញុំបន្តមកទៀត description នេះគឺជា description សម្រាប់វីដេអូរបស់ខ្ញុំបងប្អូននិយាយអំពីវីដេអូរបស់ខ្ញុំ
តើវីដេអូរបស់ខ្ញុំនៅឯណាហើយទៅលេងកន្លែងណាខ្លះនឹងគឺជា description របស់វីដេអូខ្ញុំក៏ចូលចិត្តដាក់ hashtag is ល្អសម្រាប់ channel thumbnail ឥឡូវនេះខ្ញុំដាក់ thumbnail ដែល YouTube ផ្ដល់ឲ្យរួចហើយខ្ញុំនឹងបង្កើត playlist ចុចទៅលើ new playlist ខ្ញុំនឹងដាក់ឈ្មោះទៅលើ playlist របស់ខ្ញុំរួចហើយ public grade ឥឡូវខ្ញុំមាន playlist មួយខ្ញុំនឹងចុចទៅលើ done រួចហើយចុចទៅលើ not made for kids ចុចទៅលើនឹងដូចតែខ្ញុំចុចនឹងទៅហើយខ្ញុំនឹងចុចទៅលើ arrow នឹងបន្តិចទៅ no don't restrict ចុចទៅលើដូចតែខ្ញុំចុចអញ្ចឹងឯងហើយ show more មកដល់ខាងក្រោមខ្ញុំនឹងដាក់ tags សូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំធ្វើនៅលើ screen ហ្នឹងទៅនឹងបានល្អហើយ select ភាសាខ្ញុំដាក់ជាភាសាអង់គ្លេសរួចហើយខ្ញុំនឹងរកជាភាសាអង់គ្លេសបើសិនជាបងប្អូននិយាយខ្មែរបងប្អូនត្រូវយកជាភាសាខ្មែរនៅខាងក្រោមនេះខ្ញុំចុចនៅលើពីរនឹងឯងហើយចុចនៅមួយទៀត allow video and auto remixing ខ្ញុំនឹង select entertainment ចុចទៅលើ next នេះទៅរួចហើយ video element ខ្ញុំនឹងចុចទៅលើ next close check copyright កុំបារម្ភពីបញ្ហាហ្នឹងអីvisibility ខ្ញុំនឹងចុចទៅលើ unlisted ចុចទៅលើហ្នឹងទៅរួចហើយចុចទៅលើ save រួចហើយខ្ញុំនឹង close ឥឡូវនេះបើខ្ញុំមក content ខ្ញុំនឹងមើលឃើញវីដេអូរបស់ខ្ញុំដែលខ្ញុំបង្ហោះទៅ YouTube ឥឡូវខ្ញុំនឹងចុចទៅលើ unlisted and then ចុចទៅលើ public and publish ខ្ញុំនឹងចុចទៅលើ your profile ឥឡូវវីដេអូរបស់ខ្ញុំបង្ហោះទៅជុំវិញពិភពលោកវីដេអូដែលយើងបង្ហោះទៅ YouTube បើសិនជាយើង publish មនុស្សនៅក្នុងពិភពលោកអាចមើលឃើញវីដេអូរបស់យើង